បន្តទៅន uh, ៅក no ្នុងវគ្គទី5 <cum> នៅក្នុង <sieht> ប <old> ែបតเลข44ហើយ <electric> ទុតិយបណ្ណសកអឺបន្តទៅក្នុងប្រសូតអឺដែលមាននៅក្នុងកកកោធិវគ្គទី5មាន10ប្រសូតបងប្រសូតទី1បឋមសម្បទាសោតទី2ទុតិយសម្បទាសោតទី3ព្យាក ാരണ សោតទី4ផាសកសោតទី5 អកបសោទី6សកតសោទី7កថាសោទី8អរញ្ញសោទី9សៃហសោទី10កកុធសោតបើដាក់លេខ44ចាប់ពីទំព័រ246រហូតដល់ចប់ណារហូតដល់ចប់ហ្នឹងមានច្រើនទំព័រដែរញាតញោមណាពីទំព័រ246 ណ <coughs> ែដ um, ល់តពូ261ចឹងឃើញតែច្រើនច្រើនគួសសំដែរហើយប្រសោតខាងដើមមានឈ្មោះអឺខ្លៃខ្លៃតែទៅខាងចុងបានបានវែងវែងប្រហែលវែងវែងហ្នឹងឯង នឹងជាង10ទំព័រដែរផងហើយខ្ញុំនត្តអាត្មានឹងបញ្យលតាមពេលវេលាសំគគួរចឹងទៅហើយបើគិតទៅគឺ10%នេះគិតចាប់ពីប្រសូតទី91ដល់ប្រសូតទី100អីផងប្របបែបដល44ហ្នឹងមាន100%ណាផងអញ្ចឹង បានយកមកចាប់កៅសបប្រសើរដែរនៅ10ប្រសើរទៀតនឹងត្រូវបញ្ចប់នៅភៀ44ហ្នឹងបងក្នុងកកតិវៈមេដាលេ44ចាប់ពីទំព ور 100ដល់240 6ដល់ទំព ور 261ប្រសើរទី1មានឈ្មោះថាបឋមសម្បត្តិសោត ក៏ញាតិញោមចេះអស់ហើយពាក្យហ្នឹងណាសម្បត្តិគឺការដល់ព្រមឬក៏ការបរិបោយើងស្ដាប់មករឿយៗហើយសម្បត្តិ5យ៉ាងហ្នឹងកាលយើងរៀនបែរដកលេខលេខ40 42 3មានសម្បត្តិ4យ៉ាងទៅអញ្ចឹងសម្បត្តិ5យ៉ាងទី1សធិសម្បត្តិទី2សិលសម្បត្តិទី3សុខតសម្បត្តិទី4ចាគសម្បត្តិទី5បញ្ញាសម្បត្តិ យ៉ាងរៀនតាំងពី៣ដកលេខ26មកក៏មាននេះសង្ខាររូបបបតិសោណាបេដកលេខ26ទំព ور អាចាប្រសត់ចង់គេហ្នឹងក៏យើងបានរៀនដូចហើយដែរនិយាយអំពីសម្បត្តិ5យ៉ាងហ្នឹងដែរណាដែលនាំឲ្យបានសម្ប្រាចនៅបំណងណាមនុស្សតេវតាប្រាថ្នានៅសម្បត្តិណាប្រាថ្នានៅអឺវត្ថុណានឹងបានសម្ប្រាចតាមបំណងហ្នឹងណាសម្បត្តិហ្នឹងគឺថា បកគលណាដែលបរិបូរសម្មតិមាន5យ៉ាងហ្នឹងហើយគឺធ្វើឲ្យបកគលឲ្យឯងបានសម្រេចនៅអវ័យអវ័យតាមបំណងបពណ៌ប្រាថ្នាហ្នឹងហើយដូចជាការមានសទ្ធាដល់ព្រមដោយការជឿកម្មផលជាដើមសីលសម្មតិដល់ព្រមដោយការមានសិលសុខសម្មតិដល់ព្រមដោយការស្ដាប់ពធោបញ្ញាសម្មអជាកសម្មតិដល់ព្រមដោយការធ្វើទាន បាញសម្បត្តិដល់ប្រំត្រូវការយកត្រូវហ្នឹងណាគឺធ្វើឲ្យបុគ្គលដែលបោរិបោដោយសម្បត្តិទាំង5យ៉ាងនេះចង់ប្រាថ្នាតក្កតជាមនុស្សក៏ក្នុងត្រកូលខ្សាទក៏បានកើតក្នុងត្រកូលព្រៀមក៏បានកើតក្នុងត្រកូលវេសៈក៏បានកើតក្នុងត្រកូលសទ្ធីឬក៏កើតក្នុងត្រកូលកពងពោះណាស់មួយក៏បាន កាន់ក៏ជាទេវតាចិនទី1ទី2រហូតទី6ក៏បានចង់តកត់ព្រមក៏បានចង់ទៅព្រះនិព្វានក៏ព្យាយាមចម្រើននៅវិបស្សនាជាដើមតើដោយសារមានសម្បត្តិ5យ៉ាងហ្នឹងក៏បានសម្រាប់មគ្គផលទៅព្រះនិព្វានចឹងទៅណាហ្នឹងគឺបឋមសម្បត្តិសោតទី1ហ្នឹងបងហើយទី2ទុតិយសម្បត្តិសោតមានសេចក្តីខុសផ្លែកពីអឺបឋមសម្បត្តិសោតបងណាណា ទី2ហ្នឹងគឺនៅប៉ៃដកលេខ44ចំពោះ246ដែរទី1បងសម្ដែងសម្មតិ5យ៉ាងទី1គឺសីលសម្បត្តិទី2សមាធិសម្បត្តិទី3បញ្ញាសម្បត្តិទី4វិមุตតិសម្បត្តិទី5វិមุตតិញាណទស្សនៈសម្បត្តិសីលសម្បត្តិគឺបបរបដោយ cell គ្រហោះក៏បបរបដោយ cell cell 5 58ឬក៏ cell 10ឬក៏ វិខខសាមណែក៏បរិបោរិបោសិលរបស់វិខខសាមណែអញ្ចឹងទៅហៅថាស័យរបស់សម្បត្តិគឺរាសាបានល្អណានិយាយថាបរិបោគឺរាសាបានល្អបរិសិទ្ធហើយមានសមាធិសម្បត្តិគឺបានអបរំចិត្តឲ្យស្ងប់រហូតដល់បានឈានជារូបឈានជាអរូបឈានហើយទី3បញ្ញាសម្បត្តិដោយព្រមដោយបញ្ញាប្រព្រឹត្តទៅជាទៅវិបស្សនាបញ្ញា ជាណានៅខណ្ឌ5ជាដើមមិនទៀងជាទុពជាអនត្តាចឹងទៅទី4វិមុតតិសម្មទាដល់ព្រមដោយការរុយផុតវិមុតហ្នឹងគឺមាន5យ៉ាងធ្លាប់បានបញ្ញុលពីមុនមកអញ្ចឹងទី1តទាំងកែវិមុតរុយផុតដោយគណៈគណៈការចម្រើនឧបាសនារុយផុតកិលេសហ្នឹងរុយផុតចាក់កិលេសដោយគណៈគណៈទី2ហ្នឹងគឺវិខំប្រណិវិមុតរុយផុតចាក់កិលេសដោយការគ្រប់សង្កត់ទី3 សមុជហេតវិមុតរួយផុតចាកកិលេសដោយសមុជហេតគឺមេកកើតឡើងមានសតតាបតមេជដើមលះបងកិលេសដូចជាសមុជហេតហ៎ទី4បដិបសទ្ធិវិមុតបានដល់ផល4ទី5និសរណវិមុតគឺបានដល់ព្រះនិព្វានអញ្ចឹងជិះអ្នកបរិបោដោយវិមុត5យ៉ាងណាមួយអញ្ចឹងទៅណាឬមួយក៏បរិបោដោយវិមុតទាំង5នោះអញ្ចឹងទៅ ហើយនឹងទី5នេះគឺវិមុតតិញ្ញាធាសនៈសម្បត្តិវិមុតតិញ្ញាធាសនៈសម្បត្តិនេះគឺដល់ព្រមដោយការអឺពិចារណាឃើញនៅក្នុងការរុយផុតនឹងឯងណាក្នុងអតកថាដែលឆ្លាប់បានពុទ្ធយកឡាមកហ្នឹងគឺបានដល់ផលសម្បត្តិហើយនឹងបានដល់បច្ចវេខនញ្ញាបង ណ៎បច្វេខនាញាននឹងគឺសម្រាប់ព្រះអរិយបុគ្គលណាມັນសម្រាប់បុតុជន្តដែរបច្វេខនាញាននឹងគឺពិចារណានៅធម៌ដែលលោបានសម្រេចហើយដូចជាសតតាបនុបុគ្គលក៏មានមហាកុសលកើតឡើងធ្វើបច្វេខនាញានពិចារណានៅសតតាបតមសតតាបតិផលដែលលោបានសម្រេចហើយជាដើមហ្នឹងណ៎អញ្ចឹងវិមុតិវិមុតិញ្ញណអទេសនាសម្បទានេះ គឺដល das ់ព្រមដោយការពិចារណាដល់ការរួចផុតរបស់ខ្លួនហ្នឹងហ្នឹងទុតិយសម្បទាសោទី2ណាបងបងយកប៉ុណ្្នឹងទៅហើយទី3គឺភៀកករណសោតបងបែបដល់លេខ44តំពួរ246ដែរភៀកករណសោតសំដេចពីការភៀកកនៃការភៀកក បាននេ noise> noise> <sharp <sharp ះគ <tum ឺលោកប្រើពៀរតែអួតអញ្ចឹងមានន័យថាបុគ្គលដែលមិនតន់បានសម្ដែងធัวប៉ុន្តែពោលអួតថាខ្លួនបានសម្ដែងធัวអញ្ចឹងហ្នឹងណាព្រះអង្គត្រាស់ថាការភៀកកអរហត្តផលនេះមាន5យ៉ាងណាទី1គឺភិក្ខុភៀកកអរហត្តផលព្រោះតែខ្លួនលងងវង្វេងទី2ភិក្ខុអ្នកមានសេចក្តីប្រាថ្នាក លោក្នុងអំណាចសេចក្តីប្រាថ្នាហើយភៀកកអរហត្តផលទី3វិខោភៀកកអរហត្តផលប្រសិទ្ធឧត្តប្រសិទ្ធចិត្តរវរវីទី4វិខោភៀកកអរហត្តផលដោយសង្កលថាខ្លួនបានទី5វិខោភៀកកអរហត្តផលតាមត្រឹមត្រូវមែនហ្នឹងអញ្ចឹងការភៀកកអរហត្តផលនេះគឺមាន5យ៉ាងញាតិញោម ទី1ហ្នឹងគឺជាអ្នកដែលព្យាករអរតពលតើខ្លួនឯងលងងខ្លួនឯងវង្វេងមានន័យថាខ្លួនឯងជាបថុជជនទេក៏ប៉ុន្តែដោយសារតែសេចក្តីលងងខ្លៅរបស់ខ្លួនឯងដោយសារតែសេចក្តីវង្វេងហ្នឹងជនអីអប់រំចិត្តអីបានស្ងប់អីចឹងទៅគិតថាខ្លួនឯងបានជាប្រះរហ័នអីចឹងទៅណាអាហ្នឹងគឺប្រទះការលងងខ្លៅរបស់ខ្លួនហ្នឹងណាបងហើយទី2ហ្នឹងគឺថាប្រាថ្នាអក្រ ការបវធនាអក្រអនឹងគឺដោយថាការពោលឲ្យគេដឹងឲ្យគេឮចឹងទៅដើម្បីបានលៀបសការៈអញ្ចឹងទៅអាហ្នឹងវាចូលនៅក្នុងការបវធនាអក្រអហើយពោលអួតប្រាប់គេតែខ្លួនឯងហ្នឹងឯងបានអរហត្តផលអញ្ចឹងទៅបងណ៎ហើយទី3ហ្នឹងគឺថា ភិក្ខកអរហត្តផលប្រដូចខ្លួនឯងឈួតប្រច័ន្ទរវរវាយអាដល់ភិក្ខុឈួតហ្នឹងនិយាយអត់ដឹងទិសត្បន់អីទេក៏គិតថាខ្លួនឯងបានជាព្រះអរហន្តដែរទី4ហ្នឹងគឺថាការជាកអរហត្តផលហើយសំកល់ខ្លួនឯងនឹងឯងបាននឹងយ៉ាងមើលដោយជាពួកភិក្ខុ500អង្គដែលចម្រើនធัวបានស្ងប់ចិត្តចឹងទៅ ក៏កើតតើខ្លួនឯងបានអរហត្តផលហើយបានម្រេចជាប្រខ័យណាស្របហើយហើយក៏ទៅគល់ព្រះសមាធិពុតព្រះអង្គឲ្យព្រះអនន្តនោះសកាត់ផ្លូវឲ្យពិខោ500អង្គទៅកាន់ប្រៃស្មោសានទៅឃើញសាក់សពហើមប៉ងស្អុយរលួយខ្លះក៏កើតតោសាក់ឃើញសាក់សពនៅល្អក៏កើតដំណិរិទ្ធទៅបានដឹងតើខ្លួនឯងនៅជាប្រតិជនអណ្ណឹងក៏ subset สมเกลខ្លួនឯងណាការព្យាករគឺสมเกลខ្លួនឯងអាចជាអ្នកបានอรหัตผลអីចឹងទៅបងណាដល់ក៏មិន trem ត្រូវដែរណាការព្យាករអញ្ចឹងក៏មិន trem ត្រូវហើយទី5គឺ trem ត្រូវព្យាករខ្លួនឯងបានอรหัตผลហ្នឹងគឺ trem ត្រូវមានន័យថាលោបបានសម្រេចមែនលោបបានសម្រេចอรหัตผลមែន ចឹងលោកដឹងខ្លួនឯងដោយពិខុអង្គខ្លះលោកទៅថ្វាយអង្គមព្រះសមាសំពុតចឹងណាពេលដែលអឺបានសម្ដែងអរហត្តផលហើយក៏លោកដឹងខ្លួនឯងតែខ្លួនឯងបានសម្ដែងអរហត្តផលហើយក៏ទៅថ្វាយអង្គមព្រះសមាសំពុតព្រះអង្គសួរទៅក៏ឆ្លើយប្រាប់ព្រះអង្គតាមនោះទៅហើយពេលខ្លះទៀតពិខុទាំងឡាយសួរ ណ <coughs> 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 ៎ញាតិញោមធ្លាប់ស្ដាប់ដោយរឿងននតៈវិខោអញ្ចឹងននតៈព្រះនននោះណាដែលជាប្អូនរបស់ព្រះអង្គនោះដែលបប្រតិបត្តិធរសីជ្រុលព្រះអង្គនោះញាតិញោមក្រោយមកក៏ព្យាយាមបប្រតិបត្តិរហោដល់បានសម្រេចជាព្រះរហនឯណាស្រកអញ្ចឹងតើវិខោតម្លៃលោកសួរលោកសួរថាម៉េចនឹងននតើអ្នក បានបាទធរសី chnul ព្រះអង្គនឹងបានសម្ដែងធោះហើយនៅណាបានប្រែងដល់លោកឆ្លើយតើលោកលែងត្រូវការអីទាំងអស់លោកលែងត្រូវការស្អីស្អីទៅថារឿងទេបអបសាររឿងអីលោកលែងត្រូវការហើយណាពាកដែលថាលោកលែងត្រូវការហ្នឹងគឺស្មើគ្នានឹងការបាននៅអរហត្តមិអរហត្តផលហ្នឹងឯងអញ្ចឹងបាបវិខោទាំងឡាយហ្នឹងឯងក៏ពោលទៅថាព្រះនរនហ្នឹងជាកអរហត្តផលខ្លួនឯង តែពីកលោបានសម្រាប់មេនហ្នឹងគឺលោព្យាករត្រឹមត្រូវហើយរឿងផ្សេងទៀតជាច្រើនបងអាហ្នឹងដែលថាការព្យាករត្រឹមត្រូវហ្នឹងគឺព្យាករអញ្ចឹងបងហើយដល់ខ្លៃប៉ុណ្ណឹងទៅប្រសូតទីទី3បងគឺភៀកករណសោតបងចឹងក៏តំព័រ246មួយតំព័រហ្នឹងគឺមាន3ប្រសូតណា មានបឋមសម្បត្តិសោតទុតិយសម្បត្តិសោតហើយនិងព្យាករណសោត